ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនូវជោគជាតារាសីប្រចាំថ្ងៃអាទិត្យថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អរលងអ្នកដែលកើតឆ្នាំជូតកណ្ដុលអូប្រាចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ48និងលេខ62សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះដំណើរជីវិតរបស់អរលោកអ្នកក៏ប្រសើរដូចនេះទោះធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខនិងមានជោគមានសេរីផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើលោកអ្នកចង់ធ្វើចំនួនទីជិតឆ្ងាយឃើញថាមិនមានអ្វីទាស់ខុសទេគឺផលកំរៃចូលមកគួរសមសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមិនកប់បីប៉ះពាល់គ្រឿងស្រវឹងឡើយព្រោះពុំសូវមានសុវត្ថិភាពឡើយជាពិសេសអ្នកបើកបរតែម្ដងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពលូតលាស់ទៅមុខនិងកំពុងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃណាស់សម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជ័យនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ដល់ម៉ោង6ល្ងាចពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះការប្រកបការងារមានភាពរលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគួរសមក្រៅពីនេះការទំនាក់ទំនងការងារឬចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យផងដែរសម្រាប់ការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រកាសតែងតែមានភាពរលូនល្អចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេមេស្រឡះព្រោះអាចកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនិច្ឆ័យជាអហោសិកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកំរៃក្រាន់កកកផងដែររីឯមនោសញ្ចេតនាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងមានភាពស្រស់ស្រាយចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរាសីងើបឡើងខ្ពស់ដូចនេះបើមានបញ្ហាអ្វីក៏បីប្រញាប់ធ្វើការដោះស្រាយពីព្រោះថាផលល្អនោះតែងតែហូចឲ្យវិញជានិច្ចទាំងស្ត្រីនិងបុរសនៅពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃតែងតែគេជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបាល់ហួសឬកុហករំលងពេលនេះអាចចាប់បានខ្លះខ្លះវិញហើយរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍ជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជាច្រើនជ្រុំជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់
ពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក លេខនំលៀបសំណាងគឺលេខ77និងលេខ84 សូមខមមិនលេខ666 យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់ សេចេញភ្លាមៗទំនេរទីឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះបើទូបីធ្វើអ្វីមួយក៏ដោយលោកអ្នកត្រូវតែមានការសម្រេចចិត្តឲ្យបានល្អល្អហើយត្រូវតែចងចាំថាបើសម្រេចចិត្តត្រូវនឹងទទួលបានផលល្អរីឯការសម្រេចចិត្តខុសវិញគឺមិនត្រឹមតែខកបំណងទេគឺថែមទាំងត្រូវខ្លោចផ្សាចិត្តផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលក់ចេញទិញចោលក្រាន់បើរីឯផលកម្រៃទៀតសោតអាចប្រមូលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្កដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អរលោកអ្នកដែលកើតឆ្នាំរងអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកជួយទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ789យកលៀបសម្បត្តិអង្ញាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំរងនៅថ្ងៃនេះដំណើរជីវិតមិនល្អប្រសើរទេហេតុនេះលោកអ្នកតែងតែប្រកបការងារណាដែលមិនសំខាន់ឬធំដុំពេកទៅប្រសើរក្រៅពីនេះធ្វើអ្វីត្រូវតែចិត្តត្រជាក់ទើបមិនមានបញ្ហាមិនល្អណាមួយចូលយាយីកើតសម្រាប់ការរស់នៅងាយនឹងមានចំនួនវិវាទជាមួយអ្នកដទៃណាក៏បីមានការប្រុងប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកស៊ីជួញដូរចូលប្រយ័ត្នប្រយែងក្រុមមនុស្សអត់អាលអ្វីមួយនាំឲ្យកើតការក្តៅក្រហាយបង្កជាចំនួនវិវាទជាមួយអ្នកដទៃកើតឡើងរីឯមនោសញ្ចេតនាស្នេហាប្រុសស្រីកំចង់ទំមុនស្រគាលប្រយ័ត្នជួបរឿងទុកសោករឿងតូចខ្លាយជារឿងធំគ្មានអ្នកណាជួយស្រ័យស្រង់ទៅរួចសម្រាប់អរលោកអ្នកដែលកើតឆ្នាំអសញ្ញពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ888យកលៀបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំអសញ្ញនៅថ្ងៃនេះបើលោកអ្នកចង់ណាត់ជួបនរណាម្នាក់ឬក៏ចង់ចរចាអ្វីមួយតែងតែផ្ដល់ផលល្អជាពិសេសអាចឆាប់ចោះសម្រងគ្នាថែមទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរចូលមានការប្រុងប្រយ័ត្នប្រយែងមនុស្សសម្ដីផ្អែមព្រោះងាយធ្លាក់ក្នុងអបាយកលរបស់គេណាស់ក៏បីចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទៅប្រសើររីឯមនោសញ្ចេតនាប្រុសស្រីថ្ងៃនេះមិនល្អទេចូលប្រយ័ត្នប្រយែងអ្នកទី3ចូលមកអកឡុកនាំឲ្យកើតបញ្ហាណាមួយឈានដល់ជីវិតសម្រាប់អរលោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមម្លោះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះអាចចង់ចាប់បានខ្លះខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទៀងពេលទៅនឹងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តី
ើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រាប់ជោគជ័យដោយកបបំណងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមែពុបែមាសមានបារមីដែលជះឈ្នះអមែសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាសិទ្ធិឬកេហបតីជន់ខ្ពស់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ888យកលេបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេយទាឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំមេនៅថ្ងៃនេះមានការផ្លាស់ប្តូរអារម្មណ៍ហើយការប្រកបកិច្ចការងារក៏តែងតែរៀងស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅរបស់អស់លោកអ្នកចូលប្រយ័ត្នការមានទំនើសពាក្យសម្ដីជាមួយក្រុមមនុស្សក្បែរខ្លួនជាពិសេសត្រូវគេស្ដីបន្ទោសឬក៏ជាស្ដីក្នុងរឿងអ្វីមួយចំពោះបញ្ហាការងាររកស៊ីនៅថ្ងៃនេះមានភាពប្រទាំងប្រទើសទាំងក្នុងគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯមនោសញ្ចេតនាប្រស្រីបើចង់យកនរណាម្នាក់ជាគូគាប់ត្រូវតែពិនិត្យសំចៃឲ្យច្បាស់លាស់ទើបប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ168យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេយទីឆាត់បំផុតនឹងមានសំណាងល្អនឹងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវោកនៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែជួបបញ្ហាលំបាកច្រើនបន្តិចតែយ៉ាងណាលោកអ្នកមានការព្យាយាមអត់ធ្មត់ភាពជោគជ័យតែងតែកើតមាននៅពេលក្រោយវិញផងដែរក្នុងពេលនេះដោយសារលោកអ្នកជួបបញ្ហាចំណោទតិចរីឯការចំណាយច្រើនសពគ្រប់សារពើដូចនេះត្រូវមានការប្រយ័ត្នប្រយែងក្រែងជួបវិបត្តិថវិកាក្នុងគ្រួសារសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះគឺមិនសូវក៏ប្រសើរឡើយរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនចោះសម្រងគ្នានោះឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសប្រាក់នំលៀបនំសំណាងអូបរ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិកេហបតីឬក៏អ្នកមានជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ777យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនក៏ប្រសើរប៉ុន្មានទេម្លោះហើយរាល់ការបំពេញកិច្ចការងារតូចធំមិនត្រូវបំពេញឬក៏បីមានការប្រុងប្រយ័ត្នប្រយាយបន្តិចក្រៅពីនេះបើលោកអ្នកមានការពឹងពាក់ឲ្យនរណាធ្វើអ្វីមួយក៏បីចេះត្រួតពិនិត្យមនុស្សនោះឲ្យបានមែនតែនចំពោះអ្នកប្រកបមុខរបរជួញដូរទោះជួញទីជិតឆ្ងាយផលចំណូលបានហោចោតតក់ក្រន់បំពេញបំពង់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្របីណាស់ចំពោះលោកអ្នកដែលកើតឆ្នាំចោសណក់នំលៀបនំសំណាងអូបរ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិកហបតីជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលៀបសំណាងគឺលេខ45និងលេខ66សូមខមមកលេខ567យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចោ
Nong ngay ni đâm nào chỉ vừa bỏ ở lòng đẹp lọ pro xa đôi nít đó phá lọ xâm rắp ở lòng đẹp nông ca chật chạy cách ca nghề chá rư có cách ca nghề đại nơi xe xóa Trong phút nẹ bà cọp mức rô bò đọc xì chuyện đầu bênh miễn ca châm ra lụt lụt từ mốc đôi chân hóa chê ở cả lọ nông ca phạp bà đồ mức rô bò thơm ấy rư bác thơ châm nuôn tội thơm mong phót xâm rắp ca thơ đâm nào tì chật ngay chụp xe kỳ sóc xem xa đôi xóa mũi đón Rì ai mà nào xin chê tà nà cầm lọc rầm mong miễn ca dục chật tục đá nâng bàm làm lọ chụp buộc nê bà bì សម្រាប់អលងអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនំលៀបសំណាងគឺមកបុណ្យព្រឹកដល់មកប្រាំពីរយប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ86និងលេខ62សូមខមមិនលេខ167យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្ដីព្រៀមព្រៀមទំនាយទាឆោតបំផុត នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុលនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប្រយែងការប៉ះទង្គិចពាក្យសម្ដីជាមួយមនុស្សនៅក្បែរខ្លួនសម្រាប់ក្នុងរង្វង់គ្រួសារស្ត្រីចូលចេះអត់ធ្មត់កិច្ចការងារផ្ទះបន្តិច ព្រោះបើពំនោះទេនឹងមានចំនួនវិវាទណាមួយពំខានចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនទីចិត្តឆ្ងាយមិនសមដោយប្រកបឡើយរីឯការធ្វើដំណើរទីចិត្តឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនប៉ែមព្រោះជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ បាទចំពោះចោកជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា